បាទសួស្តីពុកម៉ែបងប្អូនទាំងគ្នាក៏ដូចជាប្រិយមិត្ត STMOC Cambodia អូខេថ្ងៃនេះខ្ញុំធ្វើការ review តាក់ទងជាមួយនឹងសមត្ថភាពហោះហើររបស់ drone Bugs20 ដែលជា drone បំពាក់ជាមួយនឹងប្រព័ន្ធ GPS ហើយតែពិសេសជាងនេះទៀតគឺ drone នេះបំពាក់ជាមួយនឹងកាមេរ៉ារហូតដល់ 4K ដែលមានជើងទប់លំនឹងដែលប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាថ្មី EIS Image Stabilizer Electronic Image Stabilizer ដែលធ្វើឲ្យកម្រិតថតវីដេអូរបស់ drone នេះគឺចេញមកគឺ smooth ល្អមែនទែនអូខេចង់ដឹងតើសមត្ថភាពហោះហើររបស់ drone MJX Bugs20 នេះហោះល្អប៉ុណ្ណាតាមប្រព័ន្ធ GPS យើងនឹងធ្វើការ testing ទាំងអស់គ្នាទៅជាមួយនឹងសមត្ថភាពហោះហើរហើយជាចុងក្រោយវីដេអូខ្ញុំនឹង review ទៅជាមួយនឹងរូបភាពក៏ដូចជាវីដេអូដែលថតចេញពី drone នេះបន្តអូខេកុំឲ្យខាតពេលយូរយើងនឹងធ្វើការបើក drone ទាំងអស់គ្នាអូខេយើងចុចប៊ូតុង power ឲ្យជាប់មកអូខេលឺទឺតអញ្ចឹងមាន drone នេះបើកហើយអូខេអញ្ចឹងយើងបើក remote វិទ្យាមកអូខេចុចជាប់ពី power on អូខេអញ្ចឹងមកសិនយើងឃើញបកាយលោតមកយើងធ្វើការបបត្រីវិស័យដើម្បីឲ្យ drone ស្គាល់ទិសដៅត្រឡប់មកទីតាំងដើមវិញអូខេយើងធ្វើស្ដាប់ប្រហែលជា3ជុំអូខេអូខេយើងនៅពេលដែលភ្លើងលោតពណ៌បៃតងយើងនៅពីពណ៌បៃតងយើងដាក់កាមេរ៉ាឡើងលើយើងបប3ជុំទៀតមកដើម្បីឲ្យភ្លើងខាងមុខពណ៌ក្រហមខាងក្រោមពណ៌បៃតងអូខេអញ្ចឹងភ្លើងឡើងពណ៌ក្រហមហីអូខេអានេះរឿងថ្ងៃតិចយើងមើលអត់សូវឃើញពណ៌ទេអញ្ចឹងខាងក្រោមពណ៌ខាងក្រោយពណ៌បៃតងខាងមុខពណ៌ក្រហមអូខេអញ្ចឹងយើងអាចធ្វើការបរហោបានហើយអូខេអញ្ចឹងយើងមើលស្វាមើលអត់សូវឃើញទេអញ្ចឹង GPS យើងបើកមកអូខេឥឡូវ GPS ឡើង10កាំហើយអញ្ចឹងតើទៅមួយថ្ម drone ក៏ពេញថ្ម remote វិទ្យាយើងបាន3កាំអញ្ចឹងយើងអាចធ្វើការបរហោបានហើយអូខេអញ្ចឹងមុននឹងបរហោះយើងត្រូវធ្វើការ reset drone មួយសិនដើម្បីឲ្យ drone clear បញ្ហានៅពេលដែល drone error អីមួយអូខេដើម្បី reset បានយើងចុចទាំងពីរនេះទាញចុះក្រោមរួចមកឆ្វេងអូខេអញ្ចឹងលោតសញ្ញាផ្កាយអញ្ចឹងយើងត្រូវរងចាំដល់សញ្ញាផ្កាយឈប់លោតអញ្ចឹងយើងអាចធ្វើការបរហោបានដែរអូខេឥឡូវយើងធ្វើការ ដេ drone មកដល់ចុចសញ្ញានេះឲ្យជាប់សញ្ញាកូនសោនេះឲ្យជាប់មកអូខេលឺទឺត drone វាស្លាប់អូខេដើម្បីឲ្យ drone ហោះឡើងចុចប៊ូតុងនេះមកខាងឆ្វេងដៃឲ្យជាប់មកអូខេនេះគឺ drone Mark MJX Bugs20 ដែលបង្ហោះក្នុងប្រព័ន្ធ GPS អញ្ចឹងវាហោះនឹងល្អមែនទែនទាំង indoor និង outdoorសម្រាប់កាមេរ៉ាយើងអាចប្រែឡើងជាប់បានរហូតដល់90ដឺក្រេពីលើចុះក្រោមតែរៀងតាមថ្ងៃបន្តិចអូខេឥឡូវយើងធ្វើការ testing ទាំងអស់នេះទាក់ទងជាមួយនឹងសមត្ថភាពហោះហើរអូខេ